លេចជួបគ្នានៅថ្ងៃចូលឆ្នាំខាងមុខនេះក្នុងជំនួបការពារខ្សែក្រវ៉ាត់របស់ខ្ញុំលើកដំបូងសម្រាប់ខ្សែក្រវ៉ាត់ថ្មីចឹងស្ថិតថាពុកម៉ែបងប្អូននឹងគ្រប់គ្រងបានខ្លាំងចុះការវឹកហាត់វិញមិនដែរមានអីទេមានតែប្រឹងព្រោះក៏ចង់ឲ្យការពារខ្សែក្រវ៉ាត់បានសម្រេចដែរចង់ឲ្យដូចលើកមុនកាន់បានផ្លេតចឹងនេះខំប្រឹងធ្វើឲ្យល្អមិនចង់ឲ្យវារបូតម្ដងទៀតទេអាយដល់លឺលៀងមកថាថ្ងៃចូលឆ្នាំប្រកួតខ្សែក្រវ៉ាត់មែនការពារខ្សែក្រវ៉ាត់ស្គាល់ដៃគូអត់បាត់ដៃគូចាស់ដែលជាប់វាយគ្នាម្ដងហើយគេចាញ់យើងដោយមិនអស់ចិត្តចឹងគេសុំមកលើនេះគេមកឲ្យទីធំតិចសុំដដាលខ្សែក្រវ៉ាត់យើងនោះខ្សែក្រវ៉ាត់គ្រុតនេះបងប្អូនខ្សែក្រវ៉ាត់ដែលយើងត្រៀមការពារថ្ងៃចូលឆ្នាំមក